តែកងឡាននឹងកំប្រុសអង្គ័យអស់សង្ឃឹមនឹងបារំគ្មានលុយសងគេដោយសារតែបាក់ឡានបុកចោផ្ទះគេបណ្តាលឲ្យខូចខាតបន្តពីព្យាយាម껃ពីរមក់កង3 រថយន្តថនថមមួយគ្រឿងបានបោកបក់ចោលផ្ទះប្រជាពលរដ្ឋនៅផ្លូវលេខ271កែងផ្លូវ432ក្រៅព្យាយាមបើកពីកង់3ខណៈតែកង់ឡាននឹងកំព្រោះអង្គយឹកិតទាំងអស់សង្ឃុំព្រោះគ្មានលុយសងគេហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី25ខែសីហាឆ្នាំ2021ស្ថិតនៅក្នុងសង្កាត់ទួលកំពង់ទី1ខណ្ឌចំការមនរាជធានីភ្នំពេញរថយន្តដែលជួបគ្រោះថ្នាក់នេះគឺជារថយន្តថនថមដឹកតំណែងស្លាកលេខភ្នំពេញ 3D9364 បោកបក់ដោយបារះម្នាក់និងរំលំដំណាក់ ដោយកម្ប្រុសតួយម្នាក់បានធ្វើដំណើរក្នុងទីដៅពីកាទៅលិចពេលធ្វើដំណើរដល់ត្រង់ចំណុចស្ទប់432ក៏បាត់ស្ដាំគាត់ជួនក៏មានកង់បីឆ្លងកាត់ហើយរថយន្តក៏បានព្យាយាមបងចង្កូតបើកកិច្ចពីកង់បីនោះក៏ជ្រុលទៅបុកចោលផ្ទះប្រជាពលរដ្ឋតែម្ដងបណ្ដាលឲ្យផ្ទះរងការខូចខាតផ្នែកខាងមុខយ៉ាងដំណំរីឯរថយន្តបានរងការខូចខាតដូចគ្នាគណៈតែកងនិងកម្ប្រុសបានរងរបួសស្រាលក្រោយកាត់ហេតុតែកងរថយន្តនិងកម្ប្រុសពុំបានរត់គេចខ្លួនឡើយដែលបានចតពីលើរថយន្តហើយអង្គុយកឹ សង្គមព្រោះតែបារម្ភថាគ្មានលុយចង់ថ្លៃផ្ទះគេដែលខូចខាតនោះជាមួយគ្នានេះមជ្ឈមណ្ឌលសហគមន៍ក៏បានចូលទៅដល់ទីតាំងកាត់ហេតុនិងបោះវែងសម្អាតដើម្បីដោះស្រាយករណីនេះទៅតាមនីតិវិធីពីនេះខ្ញុំស្រីនិតដាក់ tham news